ការច្រៀងចម្រៀងខារ៉ាអូខេគឺជាសកម្មភាពកម្សាន្តមួយដែលប្រជាពលរដ្ឋយើងចានធ្វើនៅពេលទំនេរក៏ប៉ុន្តែមានបទចម្រៀងមួយចំនួនបានរៀបរាប់មិនល្អអំពីស្ត្រីមានបទខ្លះស្ត្រីត្រូវបានចាត់ទុកថាជាមនុស្សល្ងងទន់ខ្សោយងាយស្រួលបោកឬក៏មានចិត្តសាវ៉ាដោយដែលយើងបានដឹងនេះវាពិតជាមិនពិតនោះទេតាមពិតទៅស្ត្រីទាំងអស់ចង់បាននូវបរិសុទ្ធពិតម្នាក់ដែលជាថ្នាក់ថ្នមហើយនឹងផ្ដល់តម្លៃដល់ពួកគាត់នៅក្នុងវគ្គនេះដែលមានចំណងជើងថាអធិរាជចំរៀងទស្សនិកជនទាំងអស់នឹងបានឃើញថាវាអាចទៅរួចនៅក្នុងការតែងបទចម្រៀងពីរោះមួយបទដែលបង្ហាញយ៉ាងច្បាស់អំពីធាតុពិតនៃស្ត្រីនៅក្នុងសង្គមខ្មែរគឺមានចរិតរឹងមាំនិងមានមោទនភាពនៅរាត្រីនេះសូមកុំទៅណាហើយបបួលមិត្តភ័ក្តិឬក្រុមគ្រួសាររបស់អ្នកចូលរួមទស្សនាកម្មវិធីអ្នកជាបរិសុទ្ធពិតវគ្គទី3ដែលមានចំណងជើងថាអធិរាជចំរៀងកម្មវិធីនេះនាំមកជូនលោកអ្នកដោយ Star Cell អត្ថប្រយោជន៍នេះសម្រាប់តែអតិថិជន Star Cell ប៉ុណ្ណោះទទួលបាន2សេនក្នុង1នាទីរាល់ពេលទទួលទូរស័ព្ទសម្លឹងមើលមេពិតឃើញច្បាស់ទីមេឃស្រឡាំងមានរស្មីពន្លឺពណ៌មានក្រាលក្រោកដែនដីសវណ្ណភូមិជាប់ចិត្តស្រឡាញ់ឃ្លាតមិនបានអារម្មណ៍សុខសាន្តជ្រាបបេះដូងជាខ្មែរស្និទ្ធស្នេហ៍ថែជាតិថ្លៃថ្លាយើងមានមុខមាត់ស្រស់ស្រាយញញឹមប្រឹងប្រែងស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំអ្នកឈ្នះរង្វាន់អាយជីតកាលពីសប្តាហ៍មុនគឺលេខអ្នកឈ្នះរង្វាន់ទឹកប្រាក់$20កាលពីសប្តាហ៍មុនគឺលេខអ្នកអាចចូលរួមបោះឆ្នោតគាំទ្រសម្រាប់បេក្ខជនដែលអ្នកចូលចិត្តបើសិនជាលោកអ្នកពេញចិត្តនៅបេក្ខជនណាមួយសូមផ្ញើសារមកកាន់លេខអ្នកចូលរួមផ្ញើសារមានឱកាសឈ្នះបានទឹកប្រាក់$20អត្ថប្រយោជន៍នេះសម្រាប់តែអតិថិជន Star Cell ប៉ុណ្ណោះទទួលបាន2សេនក្នុង1នាទីរាល់ពេលទទួលទូរស័ព្ទចានេះចាចម្រៀងគេនិពន្ធឡោះឬមិនឲ្យតម្លៃស្ត្រីចាមើលទៅឃើញចាដូចហ្នឹងហើយមែនទេមើលទៅដូចអត់សូវឲ្យតម្លៃស្ត្រីសោះមើលឃើញសម្លៀកពាក់ខ្លីៗចាខ្លីៗខ្លះទៅស្លៀករបៀបជាប៊ីគីនីចាមើលទៅដូចអត់សូវឲ្យតម្លៃស្ត្រីសោះណែចាខ្ញុំមានកំណត់មួយកំណត់អីគេទៅមកក្រៅខ្ញុំផងបេក្ខជនមាន6នាក់បេក្ខជនយើងហ្នឹងហើយមានកម្មវិធីថ្មីទៀតហ្នឹងហើយបើសិនជាយើងឲ្យបេក្ខជនទាំង6ហ្នឹងប្រកួតប្រជែងគ្នាឲ្យនិពន្ធបទថ្មីប៉ុន្តែឲ្យគេនិពន្ធពាក្យប្រូដែលថាជួយស្ត្រីលោកតម្លៃស្ត្រីហ៎តម្លៃស្ត្រីហ៎បាទល្អមែនតើណាចានេះអញ្ចឹងទូរស័ព្ទបេក្ខជនទាំង6នាក់ហ្នឹងកុំតណាអីព្រោះអីដល់មិនកុំតមិនព្រោះអីបេក្ខជនយើងមាន6នាក់ឥឡូវយើងត្រូវធ្វើមកទៅពួកយើងបែកចែកពីក្រុមធ្វើជា2ក្រុមអូអញ្ចឹងយើងយក6នាក់ហ្នឹងបែងចែកជា2ក្រុមហ្នឹងហើយឲ្យគេប្រកួតប្រជែងគ្នានិពន្ធបទថ្មីចាឲ្យតម្លៃស្ត្រីលើកតម្កើងស្ត្រីហ្នឹងហើយចា
ប៉ុន្តែបើសិនជាយើងមានតារាណាមួយជួយគេនិពន្ធបទកន្លងដែរចាត្រូវទៅជួយព្រោះគាត់ថ្មីអញ្ចឹងយើងត្រូវយកអ្នកណាមួយដែលបកកែល្បីយកមកជួយពួកគាត់ហ្នឹងហើយជាក្នុងវគ្គហ្នឹងយើងថតទៅម្ដងចាហ្នឹងហើយតោះអញ្ចឹងបន្ទាប់មកពិធីករ Tony និង Jenny នឹងធ្វើការបែងចែកក្រុមបេក្ខជនជា2ក្រុមអ្នកដែលច្រៀងបានលេខ1លេខ5លេខ4គឺជាក្រុមទី1អ្នកច្រៀងបានលេខ3លេខ2លេខ6គឺជាក្រុមទី2ហើយយើងក៏មានគណៈមេប្រយោគដាក់បន្ទុកដល់ពួកគេផងដែរដូចជាពិធីករ Tony និង Jenny និងនារីលក់ស្រាបៀរនិងក្រុមការងាររបស់យើងផងដែរជាសុជាតិបកស្រាយបទដែលផ្នែកជនពីពេលដឹងថាខ្លួនអូនវិញ្ញាណថ្មីបងសប្បាយហើយទេឃើញថ្លៃគាត់ទៅបងសើបានខ្ញុំបានឈ្មោះអូននេះសូមបកស្រាយនៅចម្រៀងបទដែលបានចំណងជើងថាចាញ់ស្រាយអូនតែខ្ញុំប្រទល់អូនស្អាតខ្លាំងណាស់បានខ្ញុំបានឈ្មោះសុភាសូមបកស្រាយនៅរឿងព័ត៌មានចំណងជើងថាជាប្រជីវត្តបាទខ្ញុំមកសុខណាខ្ញុំច្រៀងចម្រៀងបទគឺចំណងជើងថាអាណាទៅឋានសួគ៌ខ្ញុំអូគុំលឺស្នាបាទខ្ញុំបាទឈ្មោះរៀងបែបវិទូសូមបកស្រាយនៅចម្រៀងបទមានចំណងជើងថាបេះដូងវាស្មាចិត្តធំនៅក្នុងអារម្មណ៍ចុះទៅយំបងរត់ជិនថ្លៃសួរខ្លួនឯងតើមកពីវិញចាឥឡូវយើងចែកក្រុមអីចាយើងយកលេខ1លេខ5និងលេខ4ចាបានទៅលើមុននេះចាផាណានិងសុជាតិចាហើយក្រុមទី2បានទៅលើលេខ3លេខ2លេខ6បានទៅលើសុជាតិវិទូហើយនិងតូនីក្រុមទី2គឺជាសុជាតិវិទូនិងតូនីក្រុមទី1គឺជាម៉ានីផាណានិងសធាអូខេអូយ